1 2 3អូខេចាប់ឡើងដើមហីស្គាល់ហើយហើយវាសិនរត់រលួយទៅណាវាវាមិនរកបាយរត់ទៅឲ្យអញទីទេអីម៉ែនោះអ្នកម៉ែអឺខ្ញុំសិនទេរលួយមិនសិនទេរលួយទៅណាហើយខ្ញុំមិនដល់ហើយអ្នកម៉ែហីនេះអញទៅមកពីណាស្គាល់ហើយហើយទៅបាយទឹកឲ្យយើងស៊ីទេនេះខ្ញុំរអអីតែទេចាអត់ទេខ្ញុំពិសា hamburger ក៏ដូចជា spaghetti ឲ្យលោកប្អូនឆ្កែបរិភោគហើយឥឡូវនេះខ្ញុំកំពុងតែរៀបចំលើកចំណីឆ្កែឲ្យអ្នកម៉ែហើយជើងសាអ្នកម៉ែហើយយើងនឹងគឺជាឆ្កែទេបាត់យើងចំណីឆ្កែមកយើងស៊ីកូនទៀតនេះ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 សុទ្ធតែមនុស្សហើយមិនដឹងចំណីឆ្កែវាគេថាពួកវានឹងឆ្កែមែនទេអ្នកម៉ែនិងប្អូនប្អូនមិនមែនជាឆ្កែនេះទេប៉ុន្តែច្រឹកដូចអូនមិនបានឆ្កែដែលខ្ញុំបាក់ចំអរដាក់ពីសាស្បាក់នេះឲ្យហូបផងពីសំដីខ្លាំងណាស់ណាមានសេនដេឡាកូនកូនចាប់កៅវាវាឯងស៊ីបានម៉ែយើងរត់ថ្ងៃមិនធ្វើឲ្យពីឲ្យផងទៅផ្លែផ្លែអូទៅផ្លែផ្លែអូយមកផ្លែផ្លែអូមកនេះវិញនេះមើលណាគេមកខាងនេះសិនលោកមើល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 អ្នកនរគ្នារៀបរឹករៀបរឹករៀបរឹកជំរាបសួរចាស់ចាអីដែរយើងមានប្រតិសាពីព្រះមហាក្សត្រអូត្រាក់កូនត្រាក់ត្រាក់កូនត្រាក់ត្រាក់ត្រាក់ហើយសួរហើយសួរចាមានការអីដែរបើជើងទៅស្ដាប់អត់មានអត់ជួយទេរីកសាចឹងហ្មងចាអូខេជូនខ្ញុំគាត់ទៅស្ងាត់ស្ងាត់ស្ដាប់រីកសាកូនប្រាប់ប្រាប់ហើយក៏មានអារម្មណ៍ថាវារីកនឹងមិនប្រភេទទេមុខព្រោះថាភាសារបស់គាត់គឺប្រើពាក្យហ្នឹងចាចាភាសាឃើញមុខរបស់ Cinderella ក៏មានអារម្មណ៍ថាចាប់ចិត្តជាខ្លាំងព្រោះឲ្យគាត់រំជើបរំជួលដល់ហេតុដូច្នេះគាត់សូម invite អើស៊ីដាឡាតាមខាងមុខនេះគេមកពីឯងពួកអក្រក់ពេកឲ្យរៀងទៅគឺគេស្គាល់ឯងហើយគេហៅកោបតែមុខពីនេះឯងគឺឥឡូវស្ងាត់សិនបាទនេះដោយសារថាអឺស៊ីដាឡាទៅម្នាក់ឯងវាមិនសមហេតុសមផលអត់ទេក៏អនុញ្ញាតឲ្យក្រុមគ្រួសារទៅយកមិនបានទេនេះឯងចាប់បោជូនទៅបាច់សឹងខំទេក៏ប៉ុន្តែក៏ព្រោះសាសិនដាឡាមិនត្រូវហាមប្រាមមិនឲ្យស្លៀកពាក់ស្អាតបាននៅឡើយហើយស្រាប់ទៅវិញទេបើមិនឲ្យស្លៀកស្អាតបានស្អីនេះជាអอร์ដឺរបស់ប្រតិសាអណ่ะអមីនអត់ដឹងមកសិនអឡើយត្រូវធ្វើតាមបញ្ជាដោយសិនដាឡាត្រូវពាក់កៅអៅលពៅមានពាក់តែយើងគឺគ្មានដាក់អំបិលទេហើយក៏ទៅអោបតែអំបិលលោកម៉ានយ៉ាប់ដល់លោកម៉ានអេនិយាយតាមលីសាអូខេចឹងអត់ត្រូវពាក់អញ្ចឹងកែងទេមកតាខ្ពស់ហើយស្នេហ៍ឡាអូម៉ាណានេះអូម៉ាចាប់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 ឥឡូវបើថាទទួលបានហើយសូមអញ្ជើញខ្ញុំលីសាចាអូសូមអរគុណហើយអូខេបាយបាយកាមិនអញតែរឿងណាបើខាងនោះគេទៅប៉ះនោះគេទៅជួបពីចាតែមានម៉ែថ្ងៃនោះជិតជួបពីថ្ងៃក្រោយមកហើយកថាថ្ងៃនោះយើងឲ្យឯងទៅមិនអត់ទេសិនដេឡា
បើនឹងឯងចង់ទៅជូតឲ្យស្អាតរៀបឲ្យភ្លឹងគ្រប់តែដៃបើនឹងរាប់ឲ្យអញជិះពីប្រហែលគ្រាប់ចឹងបើនេះក្រោយពេលខ្ញុំរៀបចំអីវ៉ានេះហើយខ្ញុំអាចទៅបានមែនទេណាឯងទៅចុះទៅទៅតែរឿងស្អាតរកស្លៀកខ្លួនឯងខែខាតាមលពៅអញយកទៅស្លៀកសោះអញទៅស្លៀកម៉ែខ្ញុំរៀបចំខ្លួនឯងឥឡូវនេះគឺមិនថាពេលវេលារបស់ខ្ញុំអត់ដល់មានតម្លៃទៅនិយាយរឿងថោកទៀតជាមួយអ្នកម៉ែខ្ញុំសុំតែរៀបចំការខ្ញុំសុំតែរៀបចំណានេះសំដីពីរពៅតាឡាណាចាក់ទឹកមួយសិនចុះនេះជីកសុំមកវាយកអាយអញយកឯងSay